អោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុំខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងជាបឋមខ្ញុំប្រកាសណាកម្មវិសនាសូមក្រាបថ្វាយបង្គំព្រះសិរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពបងប្អូនជនរួមជាតិម្នាក់ស្ដាប់ជាទីរាប់អានឆ្លងតាមប្រវត្តិសាស្ត្ររបស់ខ្មែរយើងឃើញថាខ្មែរពុំមែនជាពូជសាសន៍មួយដែលគ្មានការចូលរួមនោះទេហើយការចូលរួមនោះទៀតសោតគឺដោយសារទឹកចិត្តពុះពូខ្ញុំធ្លាប់ទៅមើលបាតកម្មនៅប្រទេសផ្សេងៗមានជាអាបគឺប្រទេសម៉ាឡេស៊ីប្រទេសថៃខ្ញុំបើប្រៀបធៀបជាមួយនឹងការចូលរួមដើម្បីទាមទារអ្វីមួយរបស់ប្រជាប្រដ្ឋខ្មែរខ្ញុំឃើញថាទឹកចិត្តខ្មែរគឺមានទំហំធំធេងមានទឹកចិត្តពុះកញ្ជ្រោលខ្លាំងជាងបរទេសហើយហ៊ានណាស់ខ្មែរយើងគឺហ៊ានណាស់ក្នុងការទាមទារតស៊ូរបស់ខ្មែរមិនមែនជាពូជអ្នកខ្លាទេក៏ប៉ុន្តែដោយសារការតស៊ូពុះពោក្នុងការចូលរួមដើម្បីបុព្វហេតុណាមួយវាពុំដែលបានសម្រេចដោយក្តីប្រាថ្នារបស់ប្រជាប្រដ្ឋសោះទីបំផុតធ្វើឲ្យប្រជាប្រដ្ឋខ្មែររួញមិនចង់ធ្វើការចូលរួមយើងត្រូវតែទួតពិនិត្យឡើងវិញអំពីផលវិបាកទាំងឡាយដែលបានកើតមកពីការចូលរួមទាំងងងឹតងងុលហើយនឹងដូចដើមដើម្បីឲ្យប្រជាប្រដ្ឋខ្មែរមានការចូលរួមជាថ្មីយើងលើកឧទាហរណ៍ថ្មីថ្មីនៅក្នុងប្រទេសខ្មែរយើងគឺថាប្រវត្តិសាស្ត្រចុងក្រោយបំផុតនេះគឺថាខ្មែរមានការចូលរួមច្រើនណាស់រហូតដល់ការចូលរួមដើម្បីយកប៉ុលពតមកសម្លាប់ប្រទេសខ្លួនឯងផងក៏ជាការចូលរួមមួយដែរនេះហើយគឺជាការចូលរួមដល់ងឹតងល់ទីបំផុតការចូលរួមទាំងឡាយគ្រាន់តែជាការសម្រេចមហិច្ឆតារបស់ក្រុមអ្នកបង្កើតឲ្យមានការចូលរួមតែប៉ុណ្ណោះយើងឃើញក្នុងប្រវត្តិសាស្ត្រច្រើនណាស់ហើយគំសំបីតែនៅក្នុងចលនាធំៗដែលមានការផ្លាស់ប្ដូរជាតិគ្រាន់តែនៅក្នុងក្រុមតូចៗដូចជាសមាគមដូចជាអីហ្នឹងក៏មានការចូលរួមនៅទីបំផុតគ្រាន់តែជាការស្វែងលៀបសក្ការៈរបស់ប្រធានតបប៉ុណ្ណឹងគឺមេក្រុមនឹងត្រូវបានគេទិញដូរទៅទីបំផុតធ្វើឲ្យការចូលរួមនឹងត្រូវថយចុះប្រជាប្រដ្ឋខ្មែរសប្ដាហ៍ថ្ងៃនេះគាត់លែងតែមានការចូលរួមទៅហើយបើសិនជាគាត់ចូលរួមគឺគាត់ចូលរួមគាត់ចង់ឃើញផលភ្លាមភ្លាមឧទាហរណ៍ថាបើសិនជាយើងឲ្យគាត់ចូលរួមក្នុងការបោះឆ្នោតគាត់ត្រូវធានាអ្វីមួយទៅជាក់ស្ដែងពីព្រោះគាត់ថាគាត់មិនអាចរងចាំបានទេព្រោះគាត់ខ្លាចគាត់ចាញ់មកទីទៀតនៅក្នុងប្រវត្តិសាស្ត្រយើងថ្មីថ្មីនេះទៀតសោតយើងឃើញថានៅចុងក្រោយនេះប្រជាប្រដ្ឋខ្មែរយើងតាំងពីបោះឆ្នោត93ហើយមានការចូលរួមធ្វើបាតកម្មចូលរួមក្នុងចលនាផ្សេងៗនឹងគឺថាមានទាំងជួយលុយគ្រឹះកាក់ជួយកម្លាំងកាយកម្លាំងចិត្តនឹងដោយឥតមានគិតគូរអំពីផលប្រយោជន៍បុគ្គលដែលត្រូវបានមកវិញភ្លាមៗទេគឺបងប្អូនសំដៅទៅបុព្វហេតុជាតិក៏ប៉ុន្តែទីបំផុតអ្វីដែលជាសេចក្តីស្រមៃមិនបានដោយក្តីប្រាថ្នារបស់បងប្អូនចង់បានទេយើងត្រូវតែជួតពិនិត្យលើប្រវត្តិសាស្ត្រនឹងឡើងវិញដើម្បីទាញយកបទពិសោធន៍ពីព្រោះថាបុព្វកាលអតីតកាលវាមានតម្លៃត្រឹមតែជាបទពិសោធន៍ទេមិនមែនជារឿងដែលត្រូវលើកយកមកដើម្បីឆ្លោះនេះទេក៏ប៉ុន្តែមានតម្លៃបំផុតគឺត្រូវតែសិក្សាអំពីបរាជ័យរបស់យើងនៅពេលនេះគឺយើងនិយាយអំពីបរាជ័យនៃការចូលរួមរបស់យើងថាតើហេតុអ្វីបានជាប្រជាប្រដ្ឋខ្មែរចូលរួមទីបំផុត
វាបានតែប្រយោជន៍ទៅលើមេដឹកនាំតែមួយចំនួនតូចមួយក្តាប់តូចបពុះរបស់គេធ្វើឲ្យយើងនឿយណាយចំពោះការចូលរួមពីព្រោះថាគ្មានការធ្វើកិច្ចការណាមួយដែលជាប្រយោជន៍ទាំងអស់គ្នាហើយគ្មានការចូលរួមនោះទេគឺថាមានប្រជាពលរដ្ឋឬក៏អ្នកដែលចូលរួមនឹងគាត់សំងំដេកឬក៏សំងំគេងកម្លាំងហើយចលនានៃការចូលរួមដើម្បីធ្វើប្រយោជន៍ទាំងអស់គ្នាណាមួយនោះវាបានជោគជ័យដោយសារមានអ្នកទៅគេងកម្លាំងនោះទៅឲ្យរួចឧទាហរណ៍ថាយើងលើកផ្ទះក៏ប៉ុន្តែមានបុគ្គលច្រើនដែលនៅក្នុងពេលលើកផ្ទះហ្នឹងគាត់គេងកម្លាំងគឺគាត់ធ្វើដើរត្រូនត្រូនគាត់មិនកល់ស្មាគាត់ឲ្យខ្ពស់អីចឹងទៅម្នាក់ម្នាក់កំពុងតែគិតអញ្ចឹងគ្រប់គ្នាទៅធ្វើឲ្យផ្ទះហ្នឹងស្រុតចុះមកក្រំធ្វើឲ្យយើងសែងឲ្យរួចក៏ប៉ុន្តែសួរថាមុននឹងគាត់ធ្លាក់ខ្លួនដល់កម្រិតនេះសួរថាប្រជាប្រដ្ឋខ្មែរជាប្រជាប្រដ្ឋប្រភេទណាប្រជាប្រដ្ឋខ្មែរជាប្រជាប្រដ្ឋក្លាហានក៏ប៉ុន្តែការក្លាហានតែមួយមុខមិនគ្រប់គ្រាន់ទេត្រូវប្រើបញ្ញាទៅជាមួយហេតុអ្វីបានជាកន្លងមកប្រទេសខ្មែរយើងធ្វើឲ្យមានការចូលរួមហើយស្រាប់តែការចូលរួមនោះវាទៅជាបំផ្លាញដល់អ្នកចូលរួមទៅវិញមានការចូលរួមក្នុងចំនួនប៉ុលពតនេះស្រាប់ហើយនឹងការចូលរួមថ្មីថ្មីរហូតដល់ប្រជាប្រដ្ឋប្រើទីថាអ្នកណាក៏ដូចអ្នកណាដែរតើអ្នកដែលចង់ស្បាឲ្យមានការចូលរួមជាថ្មីពីព្រោះថាមានតែការចូលរួមទេទើបធ្វើឲ្យការអនុវត្តគំនិតមួយដែលជាប្រយោជន៍ទូទៅប្រយោជន៍សម្រាប់អ្នកចូលរួមទាំងអស់ហ្នឹងវាធ្វើទៅបានជាប្រយោជន៍វាគ្មានអ្នកដេកមានចំនួនច្រើនហើយអ្នកធ្វើនឹងមានចំនួនតិចទីបំផុតទៅបានផលប្រយោជន៍ទាំងអស់គ្នាវាទៅអត់រួចក៏ប៉ុន្តែផលវិបាកដែលយើងកលេសឃើញជាក់ស្ដែងគឺថាប្រជាពលរដ្ឋយើងគាត់បានរួចខ្លួនគាត់លែងចង់ចូលរួមជាមួយយើងពីព្រោះគាត់គេថាបញ្ញាអត់ដល់ពីរបញ្ញាអត់តអញ្ចឹងគាត់ថាយើងគាត់ត្រូវបានគេបោកញាប់ញាប់ណាដល់ពេលអញ្ចឹងគាត់លែងចង់ចូលរួមព្រោះថាតើការអភិវឌ្ឍប្រទេសមួយដោយគ្មានការចូលរួមពីប្រជាពលរដ្ឋទៅទៅរួចអត់ថាវាទៅអត់រួចព្រោះថាស្ថានភាពជាក់ស្ដែងដែលប្រជាពលរដ្ឋមិនចូលរួមអញ្ចឹងហើយដោយគាត់ខ្លាចអញ្ចឹងគឺថាអ្នកនយោបាយចេះតែបោកប្រាស់គាត់ពេកទីបំផុតគឺថាគេជាអ្នកស្វះស្វែងរកផលប្រយោជន៍សម្រាប់ក្រុមខ្លួនឬក៏ជាអ្នកដែលទាមទារប្រជាពលរដ្ឋដើម្បីបបផែផ្ទាល់ខ្លួនសងសឹកគំនុំផ្ទាល់ខ្លួនអីចឹងទៅថាតើស្ថានភាពជាក់ស្ដែងអញ្ចឹងអ្នកដែលចង់ឲ្យមានការចូលរួមនោះតើត្រូវពយល់ប្រជាពលរដ្ឋយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងគាត់ធ្វើការចូលរួមការជាថ្មីតើយើងមានលក្ខខណ្ឌបែបណាដើម្បីឲ្យប្រជាពលរដ្ឋងាយនឹងសង្កេតថាងាយនឹងធ្វើការចូលរួមតើមិនប្រីភ័យព្រួយថាមានការបោកប្រាស់តទៅទៀតបើសិនណាជាប្រជាពលរដ្ឋយើងគាត់មានការចូលរួមដូចថាត្រឹមតែជាការចូលរួមស្ដាប់ក៏យើងងាយនឹងពន្យល់ឲ្យគាត់យល់ថាតើយើងកំពុងតែធ្វើអ្វីយើងចង់ឲ្យគាត់ចូលរួមបែបណាឲ្យគាត់វិភាគលើទស្សនវិធីសិល្បៈនៃការធ្វើឲ្យមានការចូលរួមរបស់យើងក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងគាត់មានការដែលគាត់អស់សង្ឃឹមពេកគាត់ឈប់ទាំងចូលរួមស្ដាប់គាត់ឈប់ទាំងចូលរួមជួបជុំជាមួយយើងផងតែក្នុងករណីបែបហ្នឹងតើយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋជាបឋមគឺចូលរួមតិចចូលរួមស្ដាប់យើងបានខ្ញុំថាជាដំបូងគឺថាបងប្អូនដែលស្ដាប់ហ្នឹងបើស្នាជាបងប្អូនយល់ឃើញថាទៅកម្មវិធីរបស់យើងល្អកម្មវិធីរបស់យើងមានប្រយោជន៍ខ្ញុំថាបើស្នាជាបងប្អូនយល់ឃើញថាមានប្រយោជន៍បងប្អូនត្រូវទៅចូលរួមពីឥឡូវគឺបងប្អូនអាចកេះអ្នកដែលនៅក្បែរស្ដាប់ខ្ញុំមានសេចក្តីរំភើបណាស់មានបងប្អូនខ្លះដែលជាអ្នកធ្វើការបងប្អូនរហូតដល់ពេញរិទ្ធយូសម្រាប់ចែកប្រជាប្រដ្ឋទៀតដែលបងប្អូនយល់ឃើញថាកម្មវិធីល្អនេះគឺជាការចូលរួមដូច្នេះដើម្បីឲ្យមានការផ្លាស់ប្ដូរមួយជាផលប្រយោជន៍សម្រាប់យើងទាំងអស់គ្នាគ្មាននរណាមួយនៅក្នុងសង្គមខ្មែររាប់តាំងពីកំពូលរហូតដល់ប្រជាប្រដ្ឋគ្មាននរណាឈឺចាប់ពីដំណោះស្រាយរបស់យើងវាទាល់តែយើងជួបមុខដើម្បីជជែកគ្នាប៉ុន្តែ
បញ្ហាជាក់ស្ដែងគឺប្រជាប្រដ្ឋយើងគាត់ខ្លាចការចូលរួមទៅហើយតើយើងទាំងអស់គ្នារួមគ្នាគិតយ៉ាងម៉េចខ្ញុំនឹងរំចាំការចូលរួមយោបល់ពីបងប្អូនអ្នកទេចូលហើយយើងនឹងពិភាក្សាថាតើធ្វើម៉េចដើម្បីឲ្យមានការចូលរួមជាថ្មីឡើងវិញនៃប្រជាប្រដ្ឋយើងសូមអរគុណបាទសូមអរគុណលោកកមិសនាហើយជាបន្តមកទៀតដែរខ្ញុំសូមជូននាទីនេះដល់លោកអុកសុភិរិនដើម្បីធ្វើជាចំណាប់អារម្មណ៍ទៅនឹងប្រធានបទសូមជើញនេះបាទខ្ញុំកណ្ណាទទួលអំណរគុណពួកអង្គការបណ្ដុំដាល់និងអភិវឌ្ឍដែលបានអញ្ជើញរូបខ្ញុំអុកសុភិរិនមកចូលរួមក្នុងកម្មវិធីសាលទុកមូលថ្ងៃនេះខ្ញុំកណ្ណាសូមក្រថ្លែងអង្គមចំពោះកណ្ណាគ្រប់ព្រះអង្គជាទីស្ដារៈនិងជំរាបប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំកណ្ណាខ្ញុំបាទមានការចាប់អារម្មណ៍នៅប្រធានបទដែលយើងពិភាក្សាលើនេះគឺផលនៃការចូលរួមអញ្ចឹងពាក្យនេះការថាផលនៃការចូលរួមគឺមានសារៈសំខាន់ណាស់ដើម្បីជាប្រយោជន៍នៃសង្គមជាតិយើងក៏ដូចជាក្នុងផលប្រយោជន៍នៃសង្គមរាប់តាំងពីសង្គមតូចរហូតដល់សង្គមធំសង្គមគ្រួសារសង្គមនីសហគមន៍សង្គមនីប្រទេសជាតិអញ្ចឹងប្រធានបទថ្ងៃនេះមានសារៈសំខាន់ណាស់អញ្ចឹងការពិភាក្សាទុកមូលស្ដីអំពីផលនៃការចូលរួមនេះក៏មានលក្ខណៈទូលំទូលាយដែលអាចដល់សិទ្ធដល់ជនរួមជាតិដែលបានស្ដាប់ហើយនឹងចូលរួមដើម្បីផ្ដល់ជាគតិដើម្បីបង្ហាញអំពីទិសដៅណាដែលយើងមានការភ័ន្តច្រឡំមិនច្បាស់លាស់នោះនេះគឺអង្គប្រជុំក្នុងការពិភាក្សាទុកមូលនឹងផ្ដល់អតិភិបដើម្បីចូលរួមក្នុងនាមនីគណៈកម្មការដែលរៀបចំទុកមូលនឹងស្វាគមន៍ដល់អស់លោកអ្នកដើម្បីពិភាក្សានៃការចូលរួមនេះបាទសូមអរគុណបាទសូមអរគុណហើយឥឡូវនេះដោយមិនទាន់មានបងប្អូនប្រជាពលរដ្ឋយើងបានហៅទូរស័ព្ទមកកាន់កម្មវិធីនេះដែរខ្ញុំឧត្តមជាអ្នកសម្របសម្រួលកម្មវិធីជាភាសាផ្សាយបន្តផ្ទាល់នៅក្នុងរយៈនេះមានជាសំណួរទាក់ទងទៅនឹងប្រធានបទផលនៃការចូលរួមយើងឃើញថាការចូលរួមនេះគឺជាគោលការណ៍មួយនៅក្នុងប្រទេសដែលប្រកាន់យករបបប្រជាធិបតេយ្យគឺគិតឃើញថាជាចំណុចមួយដែលមានផលប្រយោជន៍ហើយនឹងមានសារៈសំខាន់ចំពោះប្រជាពលរដ្ឋនៅក្នុងសង្គមមួយដែលបានទទួលហើយនឹងប្រកាន់យកទៅនឹងគោលការណ៍នៃប្រជាធិបតេយ្យគឺនៅក្នុងនេះដែរនៅក្នុងរដ្ឋធម្មនុញ្ញក៏បានជំនឿដែរថាប្រជាពលរដ្ឋខ្មែរយើងទាំងពីរភេទជាម្ចាស់វាសនានៃប្រទេសជាតិហើយក្នុងនោះក៏មានមេត្រាផ្សេងទៀតបានបញ្ជាក់ដែរថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងកិច្ចការសង្គមកិច្ចការនយោបាយដូចជាការចូលរួមជាសមាគមចូលរួមជាសហគមន៍ចូលរួមជាសហជីពចូលរួមជាគណៈបកនយោបាយបានន័យថាសិទ្ធិទាំងអស់របស់ប្រជាពលរដ្ឋ
ត្រូវបានរដ្ឋធម្មនុញ្ញដែលយើងហៅថាជាច្បាប់កំពូលបានធានាខុសត្រូវដូច្នេះបងប្អូនប្រជាពលរដ្ឋមិនត្រូវមានការភ័យខ្លាចតាក់ទងទៅនឹងការចូលរួមរបស់បងប្អូនក្នុងផ្នែកខាងលើដែលខ្ញុំបានទីបង្ហាញទេក្នុងនេះដែរក៏ខ្ញុំមានជាសំណួរចង់ចោទសួរទៅដល់វិក្កមទាំងពីរថាតើហេតុដូចម្ដេចចាំបាច់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋក្នុងប្រទេសមួយដែលប្រកាន់ប្រជាធិបតេយ្យហើយចំនួននេះដែរក៏ខ្ញុំសូមជូនទៅលោកខមមិស្នាបាទចា៎ជាបន្តបន្ទាប់ទៅនេះខ្ញុំសូមគោរពបងប្អូនសាជាថ្មីខ្ញុំសូមរំលឹកអំពីអតីតកាលបន្តិចក្នុងអតីតកាលគឺថាប្រជាពលរដ្ឋខ្មែរមានការចូលរួមយ៉ាងសស្រាក់សស្រាំដើម្បីបុព្វហេតុជាតិយើងនិយាយអំពីបុព្វហេតុជាតិទៅចោះការពិតការចូលរួមនេះយើងប្រើនៅក្នុងលក្ខណៈគ្រួសារយើងប្រើនៅក្នុងលក្ខណៈភូមិលក្ខណៈសមាគមរហូតទៅដល់ថ្នាក់ជាតិក៏ប៉ុន្តែយើងផ្ដោតអារម្មណ៍នៅពេលនេះគឺយើងនិយាយអំពីការចូលរួមនៅថ្នាក់ជាតិនៅក្នុងអតីតកាលប្រជាពលរដ្ឋយើងមានការចូលរួមយ៉ាងសស្រាក់សស្រាំរហូតដល់តស៊ូបាក់ដៃបាក់ជើងរហូតដល់តស៊ូអស់ផ្ទះអស់សំបែងប្រះចាក់ប្រជាអលែងទីក្តីសុខនានាទាំងឡាយដែលគ្រួសារបានមានដើម្បីទៅតស៊ូរកផលប្រយោជន៍ជូនជាតិមាតុភូមិក៏ប៉ុន្តែដោយសារការងងឹតងងល់នៃការចូលរួមបងប្អូនមិនមានការពិចារណាឲ្យបានត្រឹមត្រូវដើម្បីធ្វើការចូលរួមធ្វើឲ្យបាត់ពិសោធន៍អតីតកាលកន្លងមកនោះនៅលងជាប់បងប្អូននៅក្នុងពេលបច្ចុប្បន្ននេះទៀតខ្ញុំនិយាយអំពីអតីតកាលថាហេតុអ្វីក៏បានជាបងប្អូនធ្វើការចូលរួមហើយចេះតែចាញ់បោកហើយតើអតីតកាលនោះមាននៅលងចំពោះប្រជាប្រដ្ឋយើងជាលើកជាបន្តបន្តមកដល់សប្តាហ៍ទៀតដែរឬអត់នៅក្នុងអតីតកាលគឺបងប្អូនត្រូវបានគេប្រាប់អំពីបញ្ហាហើយបញ្ហានោះអ្នកនយោបាយគេច្រើនតែគេសាវជ្រាវអំពីបញ្ហាដែលប្រជាប្រដ្ឋជួបបញ្ហានោះជាក់ស្ដែងគឺគាត់បានទទួលអារម្មណ៍ជាក់ស្ដែងឧទាហរណ៍គាត់លើកអំពីបញ្ហាការជិះជាន់នៅក្នុងសង្គមដោយសារមូលហេតុអ្វីនៅតាមស្រុកស្រែដោយសារមូលហេតុអ្វីនៅតាមជនបទទៅនៅតាមទីក្រុងគេជិះជាន់បែបណាគេនិយាយអំពីបញ្ហាដែលប្រជាប្រដ្ឋជួបប្រទះនឹងប្រជាប្រដ្ឋគាត់ងាយនឹងទទួលណាស់គាត់ឆាប់ទទួលអារម្មណ៍ណាស់ពីព្រោះជាបញ្ហាដែលគាត់ជួបប្រទះទី2គេនិយាយអំពីការសន្យាគេតែងតែនិយាយអំពីការសន្យារបស់គេក្នុងការផ្លាស់ប្ដូរសង្គមបើសិនជាប្រជាពលរដ្ឋចូលរួមក្នុងការផ្លាស់ប្ដូរតើគេនឹងសន្យាឲ្យស្អីខ្លះគេនឹងសន្យាធ្វើអ្វីឲ្យប្រជាពលរដ្ឋខ្លះភាគច្រើនគេបែងចែកជាក្រុមប្រជាពលរដ្ឋគេធ្វើការសន្យាផ្សេងអ្នកដែលចូលរួមក្នុងចលនាតស៊ូនៅថ្នាក់ខ្ពស់ខ្ពស់គេសន្យាផ្សេងនៅក្នុងរបៀបនេះគេប្រើក្នុងរបៀបនឹងរហូតដល់សប្ដាហ៍គឺថាសកម្មជនរបស់គេគឺគេសន្យាផ្សេងទៅគេថាឲ្យតំណែងអីចឹងទៅហើយប្រជាប្រដ្ឋគេសន្យាថាធ្វើសង្គមមួយថ្មីស្អាតស្អំឲ្យអីចឹងទៅវិធីទាំងពីរនឹងនៅលងប្រជាប្រដ្ឋរហូតដល់បច្ចុប្បន្ននេះគឺថាប្រជាប្រដ្ឋត្រូវបានគេប្រាប់បញ្ហាទៀតហើយគេប្រាប់អំពីការសន្យាទៀតហើយបើប្រជាប្រដ្ឋគាត់ឆ្លងតាមវិធីទាំងពីរនឹងដើម្បីស្វែងស្វែងរកមនុស្សដែលគាត់ត្រូវជឿប្រជាប្រដ្ឋនឹងត្រូវបានគេបោកប្រាស់ជាលើកទី2ទី3មិនខានឡើយពីព្រោះវិធីនេះជាវិធីខុសឆ្គងវិធីត្រូវនៅឯកាតែបងប្អូនបានដើរទៅលិចទៅហើយសួរថាតើបើមិនឲ្យគេនិយាយអំពីបញ្ហាតើគេត្រូវនិយាយអំពីអ្វីការពិតហើយការនិយាយអំពីបញ្ហាជារឿងត្រឹមត្រូវ
បញ្ហាទី1គឺមិនខុសទេពីព្រោះតែយើងមានបញ្ហាហើយទើបធ្វើឲ្យយើងមានការចូលរួមក្នុងការផ្លាស់ប្ដូរសង្គមប៉ុន្តែនៅក្នុងសង្គមប្រជាធិបតេយ្យការផ្លាស់ប្ដូររបស់យើងវាងាយណាស់ពីព្រោះគេឲ្យធ្វើដោយសន្តិវិធីក៏ប៉ុន្តែអារម្មណ៍របស់ខ្មែរយើងចំពោះនយោបាយចំពោះអ្នកនយោបាយគឺថាជាមុខរបររស៊ីដូច្នេះការដួលនយោបាយគឺជាដួលគឺការដួលឆ្នាំបាយអារម្មណ៍បែបហ្នឹងវាស្ថិតនៅក្នុងអារម្មណ៍នៃអ្នកធ្វើនយោបាយនៅស្រុកខ្មែរពុំមែនជាអំរែកដ៏ធ្ងន់ដែលអ្នកនយោបាយត្រូវធ្វើទេគឺជាកន្លែងសោយសុខអារម្មណ៍បែបហ្នឹងវាដាមអញ្ចឹងដល់ទោះបីជាមានការផ្លាស់ប្ដូរតាមរបៀបប្រជាធិបតេយ្យដែលគេតម្រូវនៅក្នុងសង្គមប្រជាធិបតេយ្យថាការជាការគ្រាន់តែការស៊ីឈ្នួលមួយផ្នែកគ្មានជាការងាប់រស់ដួលឆ្នាំបាយទេពីព្រោះខែខែរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីមានជាច្រើនអីតែខែនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអីហ្នឹង6-700មិនដឹងបាន1000ផងដូច្នេះបើការផ្លាស់ប្ដូរដែលមានផលប្រយោជន៍ត្រឹមតែ1,000-2,000ហ្នឹងវាមិនមែនជាការផ្លាស់ប្ដូរមួយដ៏លំបាកទេក៏ប៉ុន្តែវាមិនមែនរឿងហ្នឹងគឺគាត់យកឆ្នាំបាយហ្មងសុខទុក្ខគ្រួសាររបស់គាត់ផ្ញើទៅលើនយោបាយហ្នឹងគាត់មិនមែនធ្វើនយោបាយសម្រាប់បំណងឲ្យរៀបទេដូច្នេះអាការផ្លាស់ប្ដូរនេះវាលំបាកវាលំបាកមែនទែននៅក្នុងទស្សនៈរបស់ខ្មែរយើងរហូតដល់ប្រជាប្រដ្ឋខ្មែរយើងប្រើពាក្យថាមិនងាយទេណាមិនងាយទេដល់ពេលគាត់ប្រើតែមានគំនិតថាមិនងាយទេគាត់ខ្ជិលនឹងចូលរួមពីព្រោះគាត់ចូលរួមច្រើនដងហើយចាញ់បោកគេដូច្នេះឥឡូវវិធីដែលអតីតកាលហ្នឹងយើងគួរប្រម៉ាក់បែបណាសួរថាតើបើមិនឲ្យនិយាយអំពីបញ្ហាធ្វើសម្ិច្ចប្រជាប្រដ្ឋគាត់មានការចង់ចូលរួមដើម្បីផ្លាស់ប្ដូរដូច្នេះគំរូទី1យើងអត់ផ្លាស់ប្ដូរទេគឺនៅតែនិយាយអំពីបញ្ហាយើងត្រូវតែនិយាយអំពីបញ្ហាថាតើយើងជួបបញ្ហាអ្វីយើងគ្រាន់តែនិយាយបន្តិចហ្នឹងគឺយើងដឹងគ្នាបាត់ហើយព្រោះយើងជួបបញ្ហាឧទាហរណ៍ថានៅក្នុងសង្គមរាល់ថ្ងៃជនអន្តោប្រវេសន៍ឬបញ្ហាព្រំដែនបញ្ហាពុករលួយបញ្ហាសាំងឡើងថ្លៃបញ្ហាអតិសនីបញ្ហាអយុត្តិធម៌នៅក្នុងសង្គមយើងនិយាយក៏ប៉ុន្តែយើងកុំឲ្យវឹកនៅក្នុងការនិយាយអំពីបញ្ហាមកវេទិកាយើងនិយាយតែពីបញ្ហាធ្វើឲ្យយើងខំតែធូរពោះទៅផ្ទះវិញអត់បានប្រយោជន៍អីទាំងអស់យើងកុំឲ្យលងនៅក្នុងបញ្ហាបញ្ហានេះណាស្ទើរតែខាងអ្នកនយោបាយនិយាយរត់មាត់ហ្មងក៏ប៉ុន្តែគាត់ខំតែនិយាយរត់មាត់ទេប៉ុន្តែគាត់មិនដែលបានទទួលអារម្មណ៍ស្មើនឹងប្រជាពលរដ្ឋដែលគាត់បានជួបប្រទះរឿងនឹងផ្ទាល់ទេបើយើងចង់ដឹងយើងឲ្យលុយតែម៉ូតូដុក20,000ទៅជិះម៉ូតូដុក1អញ្ចឹងទៅអស់ពី3,000អញ្ចឹងទៅឡើងលើម៉ូតូដុក1ទៀតអស់តែ20,000រៀលមួយថ្ងៃហ្នឹងគឺគាត់និយាយពីបញ្ហាដែលគាត់ជួបប្រទះហ្នឹងល្អជាងអ្នកនយោបាយពីព្រោះជាអារម្មណ៍ដែលគាត់ជួបផ្ទាល់អញ្ចឹងសួរថាយើងមិននិយាយពីបញ្ហានៅក្នុងអង្គប្រជុំមួយមួយថាពិតហើយយើងត្រូវនិយាយពីបញ្ហាក៏ប៉ុន្តែយើងក៏ត្រូវតែនិយាយអំពីវិធីនៃការដោះស្រាយដែរជាពីនដែលបងប្អូនជឿណាអារឿងទី2ហ្នឹងដែលជារឿងដែលបងប្អូនត្រូវជឿត្រូវដកយកបទពិសោធន៍អតីតកាលដើម្បីប្រែខ្លាយការចូលរួមនៅក្នុងបច្ចុប្បន្នកាលដើម្បីឲ្យបានជាប្រយោជន៍បងប្អូនចូលរួមដោយសារបងប្អូនស្គាល់បញ្ហាតែបងប្អូនចូលរួមទាំងងងឹតងងុលដោយសារបងប្អូនមិនស្គាល់អំពីវិធីដោះស្រាយគ្រាន់តែបងប្អូនបានការសន្យាអំពីអ្នកនយោបាយតែប៉ុណ្ណោះអាមិនទៅការសន្យាអាមិនទៅវិធីមានមិនទៅវិធានការដែលបងប្អូនត្រូវតែសង្កេតអ្នកនយោបាយគេនិយាយពីបញ្ហាហើយចាប់ផ្ដើមគេអួតពីរបៀបដែលគេសន្យាជាមួយប្រជាពលរដ្ឋគេប្រាប់ពីថាគេនឹងធ្វើនេះឲ្យប្រជាពលរដ្ឋគេនឹងធ្វើនោះគេនឹងសន្យាធ្វើនេះផ្លាស់ប្ដូរដាក់ប្រជាធិបតេយ្យនឹងបំបត្តិអំពើពុករលួយមួយសភៅនៃគោលនយោបាយរបស់គណៈបកមួយមួយគឺសុទ្ធតែជាការសន្យាទាំងអស់ពុំមែនជាវិធានការធានាដល់ដំណោះស្រាយដែលបងប្អូនចង់នោះទេ
ត្រង់ចំណុចហ្នឹងបងប្អូនត្រូវបង្កើនបញ្ញាឲ្យយល់អំពីវិធានការនិងពាក្យសន្យាពាក្យសន្យាមិនមែនកិច្ចសន្យាកិច្ចសន្យាជាកណ្ដាស់ពាក្យសន្យាគឺការសន្យាតែហ្មងយើងនឹងបំបត្តិអំពើពុករលួយយើងនឹងដាក់ប្រជាធិបតេយ្យឲ្យនៅស្រុកខ្មែរឲ្យបានយើងនឹងដោះស្រាយឲ្យប្រជាប្រដ្ឋមានជីវភាពទូទាហើយបងប្អូនជឿដល់ពេលថ្ងៃក្រោយបងប្អូនចាញ់បោកគេបងប្អូនថាអូអ្នកនយោបាយណាក៏បោកដែរការពិតណាវិធីរបស់បងប្អូននឹងជាវិធីខុសទៅហើយអញ្ចឹងអ្នកនយោបាយត្រូវនិយាយពីអ្វីអ្នកនយោបាយត្រឹមត្រូវគេនិយាយអំពីវិធានការដោយយើងទៅខ្ចីលុយគេអញ្ចឹងបើយើងនិយាយថាយើងសងលុយអ្នកនេះសងលុយអ្នកនោះសងលុយហើយបើប្រជាប្រដ្ឋនៅតែសង្កេតមើលមុខអ្នកនយោបាយមុខអ្នកដែលប្រជាប្រដ្ឋប្រងឲ្យខ្ចីលុយរួចហើយបងប្អូនថាអ្នកនេះមើលទៅប្រវត្តិរូបគាត់ល្អខ្ចីលុយគេធ្លាប់សងបងប្អូនឲ្យលុយខ្ចីថ្ងៃក្រោយពេលដែលគេមិនសងបងប្អូនកុំបន្ទោសពីផ្លូវនឹងជាផ្លូវខុសអ្នកនយោបាយដែលល្អត្រឹមត្រូវដូចអ្នកដែលខ្ចីលុយហើយចង់សងត្រឹមត្រូវថាកុំគិតពីរឿងខ្ញុំតែគិតអំពីវិធីរបស់ខ្ញុំឧទាហរណ៍ថាបើអ្នកណាមកខ្ចីលុយសូមឲ្យបងប្អូនធ្វើកិច្ចសន្យាដាក់ប្លង់ផ្ទះកិច្ចសន្យាមែនការសន្យាកិច្ចសន្យាដាក់ប្លង់ផ្ទះដាក់ប្លង់ដីហើយដាក់មេដៃហើយមេឃុំមកធ្វើសាស័យបងប្អូនបានកិច្ចសន្យានឹងហើយវិធីនឹងហើយបងប្អូនយកទៅសួរអ្នកដែលចង់ខ្ចីលុយបងប្អូនណារត់អស់អាលីងសល់តែអ្នកដែលចង់ខ្ចីលុយសងទេនេះជាកិច្ចសន្យាបងប្អូនឲ្យចូលរួមតតែបងប្អូនសួរពីវិធីនៃការដោះស្រាយឥឡូវបងប្អូនបានទទួលតែការសន្យាបងប្អូនចង់បោះឆ្នោតបងប្អូនចង់ចូលរួមតំណងហើយដែលវិជាវិធីខុសឆ្គងនោះឥឡូវនេះនៅក្នុងស្រុកខ្មែរពុំទាន់មានអ្នកណាធ្វើកិច្ចសន្យាជូនប្រជាពលរដ្ឋទេតើវិជាប្រតិដោះស្រាយវាមិនស្អីទៅជាកិច្ចសន្យានៅក្នុងសង្គមប្រជាធិបតេយ្យដែលជាប្រជាម្ចាស់អំណាចគឺប្រព័ន្ធទម្លាក់មកវិញនៅស្រុកគេគេបោះឆ្នោតគឺត្រូវតែមានប្រព័ន្ធទីធ្វើច្បាប់ឲ្យប្រជាពលរដ្ឋទម្លាក់មកវិញទម្លាក់នៅពេលណាក៏បានដើម្បីធានាភាពជាម្ចាស់អំណាចរបស់ប្រជាពលរដ្ឋដោយប្រជាពលរដ្ឋគាត់ជួលគេទៅធ្វើផ្ទះអញ្ចឹងបើធ្វើមិនកើតគឺប្រជាពលរដ្ឋជាម្ចាស់ហ្នឹងគាត់អាចដេញជាងធ្វើផ្ទះហ្នឹងនៅពេលណាក៏បាននោះហើយគឺភាពជាម្ចាស់សពថ្ងៃដែលខ្ញុំចេះតែជំទាស់ជាមួយគេដែលគេនិយាយថាដែលគេអ្នកពន្យល់ពីប្រជាធិបតេយ្យគេច្រើនតែនិយាយថាដែលជាភាពជាម្ចាស់គឺម្ចាស់អំណាចហ្នឹងគឺមានអំណាចក្នុងរយៈពេល5ឆ្នាំម្ដងហ្នឹងអានឹងជាម្ចាស់ហើយនឹងជាម្ចាស់មែនណាបងប្អូនគិតពិចារណាមើលតើនឹងជាម្ចាស់មែនណាហើយការដែលធ្វើប្រព័ន្ធទម្លាក់ជារៀងរាល់ថ្ងៃហ្នឹងជាសេចក្តីស្រមើស្រមៃដែលយើងមិនដែលដែលយើងគិតពីធ្លាក់ពីលើមេឃមកហ៎មិនមែនទេជុំវិញប្រទេសយើងសូម្បីតែប្រទេសថៃក៏មានប្រព័ន្ធអញ្ចឹងដែរបងប្អូនឃើញទេនោះហើយជាកិច្ចសន្យាបើបងប្អូនមិនទាន់បានធ្វើកិច្ចសន្យាផងបងប្អូនទទួលយកការសន្យារបស់គេហើយបងប្អូនធ្វើការចូលរួមដោយមិនសួរអំពីវិធានការនៃការធ្វើកិច្ចសន្យាពេលនោះបងប្អូនចាញ់បោកគេហើយបងប្អូនជ័យថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាបងប្អូនមានសិទ្ធិត្រឹមតែថាអ្នកនយោបាយទាំងអស់ពីមុនមកអ្នកណាក៏ដូចអ្នកណាបើសិនណាជាបងប្អូនថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាទាំងចាស់ទាំងថ្មីពេលហ្នឹងគឺបងប្អូនបិទផ្លូវខ្លួនឯងហ្នឹងមិនឲ្យអ្នកនយោបាយល្អល្អចេញមុខបានគឺដោយសារការយល់មិនដល់ពីបងប្អូនទៅជាថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាបើបងប្អូននិយាយអញ្ចឹងមានន័យថាអ្នកនយោបាយបងប្អូនហ្នឹងគឺខុសគេអ្នកដែលកំពុងនិយាយហ្នឹងគឺស្នេហាជាតិចុះបើបងប្អូនជាមនុស្សស្នេហាជាតិថ្ងៃណាមួយបើបងប្អូនមិនឃើញថាខ្ញុំនឹងបង្កើតប៉ាក់មួយពីព្រោះខ្ញុំជឿគេលែងបានហើយខ្ញុំចង់ធ្វើប៉ាក់មួយដើម្បីជួយប្រជាពលរដ្ឋខ្មែរម្ដងជាតាំងដល់ពេលធ្វើប៉ាក់មកបងប្អូនមានគំនិតថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាសួរថាតើអ្នកដែលគេចង់ស្នេហាជាតិនោះ
សួរថាគេខកចិត្តយ៉ាងម៉េចហើយនឹងជាគ្រោះថ្នាក់ពិតរបស់អ្នកនយោបាយឬក៏ជាគ្រោះថ្នាក់ពិតរបស់ប្រជាពលរដ្ឋដែលបងប្អូនបិទផ្លូវដោយខ្លួនឯងអញ្ចឹងបងប្អូនត្រូវរៀនត្រេះរិះពិចារណាឡើងវិញដើម្បីធ្វើឲ្យមានការចូលរួមពីព្រោះបើគ្មានការចូលរួមគឺគ្មានការកសាងទេសូមអរគុណបាទសូមអរគុណហើយឥឡូវនេះដោយសារមានបងប្អូនប្រជាពលរដ្ឋយើងហៅទូរស័ព្ទមកហើយខ្ញុំសូមអនុញ្ញាតទទួលសិនបាទហៅឡូហៅបាទសូមជម្រាបសួរបងហៅឡូសូមជម្រាបសួរលោកខុនណាបាទបាទបាទជាវាគ្មិនប្រចាំមកបាទបាទអរគុណលោកខុនឥឡូវក្នុងថ្ងៃនេះលោកមានទស្សនៈឬក៏ជាសំណួរអីតើតើនៅប្រធានបទក្នុងថ្ងៃនេះគឺយើងនិយាយពីផលប្រយោជន៍នៃការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្គមមួយដែលប្រកាន់តាមគោលការណ៍ប្រជាធិបតេយ្យបាទបាទសូមអរគុណបាទសូមគោរពព្រះគុណកិត្តិយសដែលនៅក្នុងបន្ទុកតាយទាំងពីររូបផងបាទបាទសូមជម្រាបសួរបាទបាទសូមអរគុណខ្ញុំចង់បញ្ចេញមតិបន្តិចថាខ្ញុំក៏ធ្លាប់បានចូលរួមដែរតាំងពីខ្ញុំបានយល់ច្បាស់នៅប្រទេសរបស់យើងប្រទេសប្រកាន់នៅរបបលទ្ធិប្រជាធិបតេយ្យខ្ញុំធ្លាប់ចូលរួមជាមួយអង្គការសង្គមស៊ីវិលកន្លងមកហើយអង្គការនឹងខ្ញុំបានចូលរួមទៅឃើញថាប្រជាពលរដ្ឋយើងបានចូលរួមច្រើនដែរបានសម្រាប់ប៉ុន្តែដល់មកដល់សប្តាហ៍នេះឃើញថាគោលដៅរបស់អង្គការដែលខ្ញុំបានចូលរួមជាច្រើនចំណាយថវិកាចំណាយទាំងទ្រឹស្ដីចំណាយទាំងយោបល់មតិដើម្បីចូលរួមនៅក្នុងសង្គមប្រជាធិបតេយ្យដើម្បីឲ្យប្រទេសខ្មែរយើងនឹងដោះដាលប៉ុន្តែមកដល់ថ្ងៃនេះខ្ញុំឃើញថាគេផ្ដល់ឱកាសឲ្យអង្គការនោះគេផ្ដល់ឱកាសឲ្យអង្គការនោះបញ្ចេញមតិឲ្យរិះគន់ហើយផ្ដល់ឱកាសច្រើនណាស់ដាក់ទស្សនៈដាក់យោបល់អីទៅរដ្ឋាភិបាលទទួលស្គាល់ទៅបើគេមិនធ្វើមិននឹងគេធ្វើអីគេព្រោះថាអស់អំណាចហើយអង្គការដែលខ្ញុំចូលរួមហ្នឹងឲ្យខ្ញុំសូមជំរាបប្រាប់ពីប្រជាថានៅក្នុងកលវិទ្យាប្រទេសខ្មែរយើងខានមិនបានទេនេះខានមិនបានទេចំពោះប្រជាប្រដ្ឋខ្មែរដែលមិនបានចូលរួមគឺយើងមិនអាចកសាងប្រទេសជាតិយើងបានទេហើយដូចជាអង្គការបណ្ដុំបណ្ដាលនិងអភិវឌ្ឍន៍បានរៀបចំឡើងគឺថាកំពុងតែត្រូវការអ្នកដែលមានទស្សនៈជាតិនិយមបាទមិនត្រូវការទស្សនៈជាតិបុគ្គលទេនិយមបុគ្គលទេគឺត្រូវការទស្សនៈជាតិនិយមមានកតិកម្មតាដើម្បីជាតិហើយបើយើងគិតជាតិសិនចាំយើងគិតបងប្រយោជន៍ផ្ទាល់ខ្លួនអានេះបានគេហៅថាការចូលរួមហ្នឹងគឺមានប្រយោជន៍តែបើយើងខ្វះជាតិនិយមគឺយើងចូលរួមមកគឺយើងម្នាក់ៗដណ្ដើមតែផលប្រយោជន៍បុគ្គលរៀងខ្លួនឃើញថាវាការចូលរួមរបស់យើងធ្វើឲ្យបុគ្គលរបស់យើងរីកចម្រើនហ្នឹងប៉ុន្តែយើងកាន់តែឆាក់ជាតិរបស់យើងឲ្យធ្លាក់កាន់តែជ្រៅឡើងជ្រៅឡើងហើយខ្ញុំចង់និយាយថាការចូលរួមរបស់ខ្ញុំកន្លងមកឃើញថាខ្ញុំចូលរួមมันបានចង់គោលដៅនៅអ្វីដែលជាការធ្វើបន្តទៀតព្រោះថាឥឡូវនេះដោយអង្គការនឹងខ្ញុំបានចូលរួមនឹងគឺថាគាត់មិននឹងជាអស់ពីអីនិយាយឲ្យចំពោះថាគាត់ដាក់ទ្រឹស្ដីឲ្យទៅរដ្ឋាភិបាលជាអ្នកធ្វើរបស់គេមិនធ្វើគឺថាគាត់គ្មានអំណាចអីនឹងអ្វីឲ្យបញ្ជាឬក៏នាំជីវរដ្ឋឲ្យខំចូលរួមនឹងបញ្ជារដ្ឋាភិបាលធ្វើនេះធ្វើនោះតាមមតិនេះគឺថាគឺអស់អំណាចអាលេងអញ្ចឹងហើយគឺមានតែការសន្យាការបញ្ជូលការបញ្ចេញទស្សនៈធ្វើយ៉ាងម៉េចយើងទាមទារនៅអំណាចរបស់យើងនៃជាប្រជាពលរដ្ឋគឺទ្រឹស្ដីលទ្ធិប្រជាធិបតេយ្យបរទេសបានបណ្ដុះមកហើយគឺប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់អំណាចបើមិនជាថ្ងៃណាមួយយើងគ្មានអំណាចគុំគុំថាយើងមានលទ្ធិប្រជាធិបតេយ្យពីពួកគូរបស់វាគឺលទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់អំណាចគូរបស់វាហើយពលប្រជាធិបតេយ្យប្រជាពលរដ្ឋអត់ទាន់មានអំណាចវាគូវាបាត់គូប្រេងរបស់វា
ហើយអំណាចរបស់ប្រជាពលរដ្ឋគឺគ្មានអ្វីក្រៅពីការបោះឆ្នោតខ្លួនឯងនឹងទេបាទបើមិនបានបោះឆ្នោតខ្លួនឯងសូមថាប្រជាពលរដ្ឋមានអំណាចហើយសពថ្ងៃប្រព័ន្ធធ្វើការប្រព័ន្ធរដ្ឋាភិបាលប្រព័ន្ធគ្រប់គ្រងប្រទេសទាំងមូលត្រូវបានឃ្លាតឆ្ងាយពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋផ្ទាល់គឺតាមរយៈការបោះឆ្នោតសមមាត្រពង្រៀងទឹកអំណាចរបស់ប្រជាពលរដ្ឋមិនឲ្យចំខ្សែសោះបាទបោះឆ្នោតបានតែអ្នកតំណាងរាស្ត្រម្នាក់ហើយឲ្យអ្នកតំណាងរាស្ត្រនឹងទៅកជើងគ្នាប្រម៉ែប្រម៉ោបាក់ដើម្បីជ្រើសរើសតើក្រុមយន្តការខ្លួនឯងបាទព្រោះអញ្ចឹងវាឃើញថាបើបាក់ណារស់ក៏រស់ទាំងអស់ហ្នឹងទៅបាក់ណាដែលស្លាប់ទីស្លាប់ទាំងអស់វាអត់មានពហុបាក់វាអត់មានពហុបាក់នៅក្នុងការបម្រើជាតិបាទសូមអរគុណណាបាទសូមអរមានសំណួរទូទៅវិក្កមថាតើយើងមានវិធីយ៉ាងម៉េចទស្សនៈយ៉ាងម៉េចដើម្បីជំរាបទៅប្រជាពលរដ្ឋថាឲ្យគាត់ចូលរួមឲ្យគាត់ចូលរួមឲ្យបានចំចង់ទៅដែលគាត់ចង់បានអំណាចធ្វើម៉េចឲ្យប្រជាពលរដ្ឋមានអំណាចគឺសូមបញ្ជូនប៉ុណ្្នឹងផងបាទសូមអរគុណបាទបាទសូមអរគុណលោកផិនឥឡូវនេះខ្ញុំសូមទទួលទូរស័ព្ទបងប្អូនប្រជាពលរដ្ឋយើងជាបន្តទៀតណា Hello អូបាទជំរាបសួរ Hello ជំរាបសួរបាទបាទលោកហៅទូរស័ព្ទមកពីខាងណាដែរបាទបាទខ្ញុំលោកស្បៃវែងតាមស្បៃវែងបាទលោកស្បៃវែងខ្ញុំបាត់ថ្ងៃនេះគឺថាខ្ញុំសូមឯកភាពលើវិក្កមយើងមុនពិសេសឯដងលោកកំលោកខំវៀតណាមតែម្ដងគឺថាយើងមើលទៅសង្គមខ្មែរយើងបើមិនជាយើងតាមដានអ្នកនយោបាយហើយការអភិវឌ្ឍប្រទេសយើងមានការព្រួយចិត្តមែនទែនព្រួយចិត្តត្រង់ថាមើលចង់មើលឡើងខ្មែរយើងដូចជាចង់បាច់ពូនចង់បាច់ពូនចង់ថាជារាជយើងលើកអស់សង្ឃឹមពីបច្ចុប្បន្នឥឡូវបើសិនជាយើងមើលជារួមទៅឃើញថាប្រជារាជយើងគឺថាលោកដូចជាលែងចង់ហ្នឹងវិញណាយក្នុងផ្នែកនយោបាយតែម្ដងចឹងមកសូមឲ្យវាគ្មិនយើងលោករកផ្លូវណាដើម្បីដំណើរជួយពយល់បងប្អូនយើងដើម្បីឲ្យជួយតាមដាននៅក្នុងផ្នែកនយោបាយប្រទេសយើងព្រោះយើងយល់ទាំងអស់គ្នាហើយថានៅទឹកទេគេដែលគេជួយប្រទេសគេបានប្រទេសគេទុនធានបានមានជីវភាពធំកើនបានមានច្បាប់គម្រប់បានដោយសារតែជារាជគេចេះតាមបានអ្នកដែលធ្វើនយោបាយហើយដល់មកទឹកទេយើងនឹងវាអត់ធាត់ណាស់តាំងពីរដ្ឋកាលណាមកតាំងពីទូសំណត់ណាមកយើងឃើញថាដឹកផ្លាក់វិជាសន្តិបត្តិវិជាសន្តិបត្តិហ្នឹងរងគ្រោះរដ្ឋាភិបាលប្រទេសដូចជាកម្មវិធីដែលការអង្គការបង្កបណ្ដាលបានពន្យល់ហើយឬមួយក៏ຕົកមួយរាល់ថ្ងៃមកគឺថាសំត្រូវល្អណាគឺថាយូរយូរទៅធ្វើឲ្យការស្ទឹងស្ទន់ទៅស្ទឹងស្ទន់ទៅឥឡូវនេះគឺថាប្រតិបត្តិការនេះបើតាមយើងមើលទៅគឺថាมันល្អទេសម្រាប់ខ្ញុំជាវិជាពលរដ្ឋខ្មែរពីព្រោះថាស្ទឹងការត្រូវរើសនេះគឺការផ្សាយផ្សាយទាំងអស់ពីប៉ាក់មួយទៅប៉ាក់មួយយកប៉ាក់មួយទៅដៃគូប៉ាក់មួយចូលមកទៅដកប៉ាក់មួយដោយចោតថាគ្មានអីណាដែលការដឹកនាំទឹកទេនឹងគឺថាបានល្អគ្មានអីធនធានមនុស្សអត់អីចម្រេះវិជាអត់អីតាមតែអ្នកនយោបាយថានេះហើយព្រោះយើងយល់បញ្ជាក់ឲ្យឃើញថាអំណាចមូលក្រុមគឺនៅអញ្ចឹងបាទបើគេចង់ត្រូវអ្វីមួយថាគេនិយាយគ្នាទៅពីវិញ្ញាណមកវាត្រូវតែម្ដងបើតែគេចង់ខុសគឺថាពីខុស24ម៉ោងព្រៀមទៅគឺឲ្យសុខទេយើងនឹងមានការលំបាកដោយសារតែនយោបាយនឹងដូចតែគឺថាស្រុកខ្មែរយើងគឺយ៉ាប់មែនតែន
តែឥឡូវនេះសភាពការឥឡូវនេះសូមវាគ្មិនយើងដែលញ៉ាំផ្ពាន់អឺគាត់ចូលក៏ដោយអ្នកដាប់ក៏ដោយទាំងវាគ្មិនដែលលោកអឺដូចជាលោកគំមានតាក៏ដោយគឺថាសូមជួយណែនាំបងប្អូនយើងគឺថាយើងកុំមានការចុះចាញ់ឯសោះកុំមានការចុះចាញ់ឯសោះហងអឺបងប្អូនតើអ្នកដែលតាមដាននយោបាយចិត្តតាមទៅមានជាចំអកលោកលើយថាអូសម័យនេះហើយអត់ចេះតែគូតាមកលាក់ទេសាសម័កសម័យដែលទីទិញដីយើងសុខទុកដើម្បីអឺបានតម្លៃថ្លៃថ្ងៃក្រោយទៅជាជួនគេគូធាយើងអ្នកនយោបាយក្រលហេនលហាមរងទុកតែនយោបាយនេះគេអត់ចង់ឬអត់ចង់ដឹងហើយបើសិនមានមនុស្សការម្នាក់ម្នាក់យល់ចឹងគឺថាប្រទេសយើងមិនដឹងជាទៅណានេះខ្ញុំមើលទៅខាងមុខទៅហើយអៀនខ្មាស់ណាស់ជួនជាតិមួយប្រទេសជាតិមួយមានប្រវត្តិសាស្ត្រហើយដីមួយនៅលើផែនទីពិភពលោកដែរដែលអឺមានទីចំនួនមួយទៅចំនួនមួយមិនអាចស្គប់នៅប្រវត្តិសាស្ត្រចែកដល់ខ្លួនទៅដែរហាជាតិខាងក្រោយគឺថាអឺយើងមានការអៀនខ្មាស់ណាស់ចឹងបានសូមឲ្យអ្នកនយោបាយយើងទូទៅលីយ៉ាងណាបើមិនជាយើងគិតប្រយោជន៍ផ្ទាល់ខ្លួនគឺថាខ្ញុំជួយរកណាក៏ដោយបាក់ណាក៏ដោយអត់មានបានសម្រេចទេអ្នកពីព្រោះរកការបោះចោលទៅឃើញចឹងនៅស្រុកទីដូចជាលោកថាក់ទីនជាដើមគាត់ថ្លៃភ្នោគឺថាគាត់ឆ្លាញ់ជាតិគាត់មែនតើមានការអភិវឌ្ឍប្រទេសគាត់អត្រាប្រាក់អីគឺថាមានការបន្តែមានការចុះទៅគឺថាគាត់ឡើងមកស្ថិរភាពផ្នែកសេដ្ឋកិច្ចគាត់គឺថាបានល្អណាប៉ុន្តែដើម្បីប្រទេសជាតិគឺថាអ្វីដែលតាក់ដល់អារម្មណ៍មិនល្អរបស់ប្រជាពលរដ្ឋតែ3 4 5ម៉ឺនគឺគេចុះដោយខាងកិត្តិយសចុះដោយខាងសុខចិត្តចំណាយបុគ្គលគេយ៉ាងណាទៅយ៉ាងនេះចាស់ដើម្បីជាតិហើយដើម្បីជាតំណតប្រវត្តិសាស្ត្រប្រជាពលរដ្ឋក្រោយទីថ្មីថ្មីនេះទៀតយើងឃើញនៅស្រុកវៀតណាមដែលជាឯកបកដែលជាប្រតិភពកម្មនោះក៏វាឆ្លាក់នេះដឹកនាំគេតាមទីមជ្ឈមណ្ឌលប្រធានស្ដីនាយករដ្ឋមន្ត្រីជាបន្តបន្ទាប់ហៅលោកស្បៃវិញសូមលោកជួយសង្ខេបបន្តិចបាទពលមានបងប្អូនប្រជាពលរដ្ឋយើងកំពុងរងចាំកម្មវិធីសាស្ត្របាទហើយមានមិនយើងពាក្យចូលរួមនឹងគឺថាវាមានសម្ពុំធំទេណាដូចតែសូមឲ្យសង្ខេបបែបផ្សេងមើលថាចូលរៀនរួចតើឲ្យយើងជារៀនចូលរួមរបៀបណាបាទចូលរៀនរបៀបណាបើមិនជាជារៀនលោកចាំបានអ្វីក៏ដោយគឺថាអ្នកដឹកនាំផ្សេងនៃវិជារៀនសឹងរហូតដល់វិជារៀនយើងមកចំនួននឹងគឺថាលែងដឹងលែងឮចង់ថាចំពោះអស់ឲ្យអ្នកនយោបាយសុខទេវិញតើវាមិនយើងលោករកវិធីរបៀបយ៉ាងណាដោះស្រាយអានោះសូមបាទសូមចាំសូមអរគុណបាទបាទសូមអរគុណលោកស្បៃវិញឥឡូវនេះខ្ញុំសូមទទួលទូរស័ព្ទពីបងប្អូនយើងទៀត Hello Hello បាទ Hello ជំរាបសួរបាទបានទទួលបាទខ្ញុំខ្ញុំបាទអឺហារីបាទខ្ញុំបាទហារីបាទបងទៅខ្ញុំបាទបាទឈ្មោះអីដែរបាទបាទខ្ញុំលឺបាទបាទនៅខាងបាត់ដំបងលើកស្ដាប់កម្មវិធីផ្សាយរបស់អង្គការបានច្បាស់ទេបាទបាទខ្ញុំស្ដាប់យល់បាទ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 ហើយវាគ្មិនយើងក្នុងកម្មវិធីនេះដែរក៏គាត់បានអញ្ជើញមកពីខាងបាត់ដំបងដែរគឺលោកអុកសុភិរិនបាទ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 ខ្ញុំទេបាទខ្ញុំចូលមកនេះខ្ញុំខ្ញុំក៏នៅចាំចំណេញយោបល់បន្តិចទេប៉ុន្តែមុនចំណេញយោបល់ខ្ញុំសូមជម្រាបខ្ញុំឈ្មោះក្រុមនេះហៅចេញពីបាត់ដំបងទៅសូមសម្ដែងមតិអំពីការចូលរួមរបស់ប្រជាពលរដ្ឋដែលយើងនៅក្នុងសង្គមប្រជាធិបតេយ្យដូចតើយើងចាំបាច់យ៉ាងណាដែលត្រូវចូលរួមដើម្បីជួយ
ដល់ប្រតិជាតិយើងដើម្បីជួយអភិវឌ្ឍរបានរីកចម្រើនឆាប់ទៅយូរអង្វែងតទៅព្រោះយើងធ្លាប់មានសង្គ្រាមមកពីយូរយារណាស់មកហើយបាទតែចំណុចសំខាន់គឺប្រជាពលរដ្ឋរបស់យើងត្រូវតែទីមួយត្រូវតែតាមដាននិងត្រូវតែស្ដាប់បាទព័ត៌មានអំពីស្ថានភាពក្នុងប្រទេសនិងតាមដានអ្នកនយោបាយដែលយើងបោះឆ្នោតឲ្យនឹងយើងត្រូវជ្រើសរើសតាមបុគ្គលនោះជាអ្នកមានវិជ្ជាអ្នកវិទ្យាសាស្ត្របតីហើយបាននេះថានេះជាអ្នកមានស្នាទៀតហើយមានគោលនយោបាយដូចថាមានយល់ដឹងអំពីព័ត៌អញ្ចឹងបាទយល់ដឹងពីផ្លូវព័ត៌និងស្មោះត្រង់បញ្ហាជាតិដូច្នេះយើងនឹងបោះឆ្នោតឬក៏បោះជូនឲ្យបុគ្គលនោះថាបុគ្គលនោះនឹងអាចជួយត្រូវស្ងបញ្ហាប្រទេសជាតិយើងនឹងបានយូរអង្វែងតទៅមុខហើយខ្ញុំសូមជំរាបថាឯងដូចឲ្យវិទ្យាជនយើងទាំងអស់យើងត្រូវតែចូលរួមស្ដាប់តាមដានបញ្ហាអ្នកនយោបាយយើងនៅស្ងៀមហើយពេលយើងថាយើងបោះយើងត្រូវតែបោះនោះតើទីបោះដោយការងើបចំនួនមិនមានការតាមដានទេយើងត្រូវជួននឹងបោះឆ្នោតទៀងទាត់គិតទៅបានយូរតាំងពីពេលឥឡូវទៅតើយើងជ្រើសរើសបុគ្គលណាមួយដែលមានគុណសម្បត្តិអាចជួយដល់ប្រជាជាតិនិងប្រជាជនយើងបានយើងមិនកត់ទុកក្នុងចិត្តយើងហើយហើយខ្ញុំក៏សូមសម្ដែងនៅអំណរគុណចំពោះកម្មវិធីដែលបានរបស់អង្គការអភិវឌ្ឍន៍ក្នុងម្ដងម្ដាលតាមមកដល់នេះខ្ញុំមកសូមអរគុណនឹងជួយនឹងសូមគាំទ្របាទព្រោះយើងឃើញទៅអង្គការមិនបានជួយលើកយកអំពីនិមន្តព្រះសង្ឃនិងវិស្វមិនអ្នកមានចំណេះដឹងនៅប្រទេសមានសារៈសំខាន់ណាស់ដើម្បីជួយយល់ដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីតើអ្វីទៅដែលមានការអភិវឌ្ឍដល់ទីទៀតនៅពេលអាគតទៅមុខហើយតាមដែលបានបកស្រាយអំពីបញ្ហាដែលថាការអភិវឌ្ឍនេះគឺនៅលើដូចខ្ញុំយល់តបដោយដូចលោកវិស្វមិនទាំងអស់ដែលនិយាយថាយើងត្រូវតែប្រែប្រែប្រព័ន្ធទាំងដែរគឺថាដូចប្រកាសគេមានការប្រែប្រួលគឺមិនត្រូវប្រកាន់ថាគេយើងត្រូវរើសបុគ្គលណាដែលមិនដូចលោកយល់ដឹងអំពីគេថាលោកមកអភិប្រាយដើម្បីជំរុញឲ្យប្រជាជនយល់ដឹងអំពីបញ្ហាសង្គមស្រ័យរបស់ប្រជាជននឹងមានស្ម័គ្រចិត្តនឹងបោះឆ្នោតគ្រប់គ្រងលោកដើម្បីយកអ្នកចេះដឹងច្រើននៅក្នុងសង្គមនេះដើម្បីជួយតវ៉ាដើម្បីដោះស្រាយបញ្ហារបស់ប្រជាជាតិអង្គការរីកចម្រើនតទៅមុខបាទខ្ញុំក៏សូមមកចូលរួមតាមប៉ុណ្្នឹងឯងនៅផ្លេចផ្លៃគឺថាដើម្បីប្រកាសឲ្យបងប្អូនយើងបានមានឱកាសនឹងចូលរួមប្រជែងប្រទេសខ្លះផងដល់ពេលក្រោយខ្ញុំនឹងបើមានឱកាសខ្ញុំនឹងអាចចូលរួមតទៀតតែខ្ញុំក៏សូមអរគុណនិងសូមគ្រប់គ្រងដល់កម្មវិធីដែលលោកបានបង្កើតសម្រាប់ប្រជាជនដែលលោកចង់ចូលរួមប្រទេសនៅក្នុងទីចង្អាយដូចនេះបាទខ្ញុំសូមអរគុណមកទូលទាំងអរគុណយ៉ាងជាតិប្រមាណបាទខ្ញុំសូមអរគុណបាទខ្ញុំសូមអរគុណលោកមនីដែលបានចំណាយពេលលាហើយគឺសារមកពីខាងទីរួមខេត្តបាត់ដំបងមកហើយយើងឃើញបងប្អូនជាពលរដ្ឋយើងចំនួន4អ្នកកន្លងមកហើយដែលបានហើយទូរស័ព្ទមកកាន់កម្មវិធីនេះដែរប៉ុន្តែភាគច្រើនបងប្អូនជាពលរដ្ឋយើងបញ្ចេញពីទស្សនៈរបស់ខ្លួនហើយក៏មានជាសំណួរខ្លះដែរដូចជាលោកផ្ិនដែលហៅទូរស័ព្ទមកពីកំពង់ចាមនិងលោកស្បៃវិញក្នុងពេញដែរហើយតើតើនឹងនេះដែរក៏ខ្ញុំសូមជូនសំណួររបស់ខ្ញុំទៅលោកអុកធិរិនដែរថាតើហេតុអ្វីបានចាំបាច់ឲ្យមានការចូលរួមបាទសូមជួយសូមអរគុណលោកបានអនុញ្ញាតឲ្យខ្ញុំបកស្រាយ
នៅអំពីពាក្យដែលថាចូលរួមហេតុដែលត្រូវឲ្យចូលរួមតើមានសារៈប្រយោជន៍ដូចម្តេចអញ្ចឹងការចូលរួមពិតជាមានសារៈប្រយោជន៍សំខាន់ណាស់ព្រោះថាការកសាងសង្គមមួយឬការកសាងជាតិមួយឲ្យបានថ្លៃថ្នូររុងរឿងត្រូវមានការចូលរួមអញ្ចឹងការចូលរួមនោះសោទៀតក៏ត្រូវតែការចូលរួមប្រកបដោយធនធានប្រកបដោយបញ្ញាអញ្ចឹងការចូលរួមប្រកបដោយធនធាននិងបញ្ញានោះគឺដោយលោកវគ្គមិនកន្លងទៅហើយបានបកស្រាយថាត្រូវមានការតាមដានសកម្មភាពតាមដាននៅប្រវត្តិសាស្ត្រតើការសន្យាឧទាហរណ៍ថាបើនៅក្នុងនយោបាយគឺតាមដាននៅសកម្មភាពនិងប្រវត្តិសាស្ត្រនេះអ្នកដឹកនាំនយោបាយឬអ្នកដែលអនុវត្តគោលការណ៍នយោបាយអញ្ចឹងការទង្វើទាំងអស់នេះបានបំពេញលក្ខខណ្ឌនិងត្រូវទៅតាមគោលការណ៍នៃការដឹកនាំឬគោលការណ៍នៃការអភិវឌ្ឍដែលស្របទៅនឹងគំនិតបញ្ញានៃមហាជនដែលថាបានចូលរួមនោះដោយត្រឹមត្រូវហើយឬនៅអញ្ចឹងប្រសិនណាបើពិនិត្យតាមដានមើលទៅឃើញថាមិនមានការគោរពត្រឹមត្រូវទេនោះការសម្រេចចិត្តជាចុងក្រោយក៏មិនអាចនឹងសម្រេចចិត្តទៅលើគន្លងដែលខុសនោះដែរអញ្ចឹងការសម្រេចចិត្តនោះជាការសម្រេចចិត្តខុសអញ្ចឹងការសម្រេចចិត្តត្រូវយ៉ាងម៉េចអញ្ចឹងការសម្រេចចិត្តត្រូវគឺជាការសម្រេចចិត្តឲ្យត្រូវទៅតាមគោលការណ៍នេះច្បាប់ដែលថាច្បាប់នោះគឺថាបើបុគ្គលណាកំណត់នូវកិច្ចសន្យាឬថាច្បាប់នោះហើយបើសិនជាគេមិនបានធ្វើអញ្ចឹងគឺយើងឃើញថាប្រវត្តិសាស្ត្រនោះគឺមិនល្អទេអញ្ចឹងត្រូវការតែផ្លាស់ប្ដូរនៅរបត់ចាស់ផ្លាស់ប្ដូរនៅទម្រង់ចាស់អញ្ចឹងយើងផ្លាស់ប្ដូរនៅទម្រង់ចាស់នោះផ្លាស់ប្ដូរដោយម្ដេចនៅក្នុងសង្គមរបបប្រជាធិបតេយ្យអញ្ចឹងក្នុងសង្គមរបបប្រជាធិបតេយ្យគេឲ្យយើងអនុវត្តផ្លាស់ប្ដូរទៅតាមសន្តិវិធីគឺដូចយើងបានដឹងស្រាប់ហើយក្នុងមួយអាណត្តិទៅមួយអាណត្តិគឺយើងធ្វើការសម្រេចដោយការបោះឆ្នោតអញ្ចឹងក្នុងលក្ខណៈនៃការបោះឆ្នោតជ្រើសរើសនៃអ្នកដឹកនាំអង្គការក្តីបោះឆ្នោតជ្រើសរើសនៃគណៈបកក្តីគឺថាត្រូវតែសម្រេចចិត្តឲ្យបានត្រឹមត្រូវដោយការបានតាមដានជាប្រវត្តិសាស្ត្រខ្ញុំទូលលើកឧទាហរណ៍ផងដែរថានៅក្នុងប្រទេសកម្ពុជាយើងពិបាកក្នុងការវាយតម្លៃប៉ុន្តែហេតុអ្វីបានជាពិបាកក្នុងការវាយតម្លៃព្រោះថាប្រទេសកម្ពុជាយើងជាប្រទេសមួយដែលមានរបបនយោបាយបត់បែនលឿនឆាប់រហ័សពេកអញ្ចឹងកម្លាំងប្រាជ្ញារបស់ប្រជាជនខ្មែរដោយថានៅក្នុងតំបន់មួយដែលមិនទៅទទួលបានការអប់រំច្រើនម្ល៉េះហើយតាមដានសភាពការអត់ទាន់អញ្ចឹងការតាមដានសភាពការអត់ទាន់នោះហើយដែលជាអវិជ្ជាមួយក្នុងការសម្រេចចិត្តមេគាខុសអញ្ចឹងបើយើងប្រៀបធៀបទៅនឹងប្រទេសគេដែលជឿនលឿនដែលគេមានការអប់រំខ្ពង់ខ្ពស់ពេលនោះរបបនយោបាយរបស់គេក៏មានការគេអនុវត្តបានល្អអញ្ចឹងទៅពីចំនួនមួយទៅចំនួនមួយគេបានសិក្សានិងវាតម្លៃតាមដានយ៉ាងត្រឹមត្រូវដូច្នេះការសម្រេចនយោបាយទៅតាមបែបបត់នេះប្រទេសជឿនលឿននោះឯងគឺឃើញថាគេសម្រេចចិត្តត្រូវដូច្នេះយើងងាកមកក្រោយវិញថាតើលោកសុភិរិនបានបកស្រាយថាប្រទេសដែលគេជឿនលឿនហើយប្រជាជនរបស់គេបានសម្រេចចិត្តត្រូវជ្រើសរើសមេដឹកនាំត្រូវអញ្ចឹងឃើញថាប្រទេសជាតិគេពិតជារុងរឿងមែនអញ្ចឹងប្រទេសជាតិចំពោះប្រទេសកម្ពុជាយើងដ៏តូចមួយហើយប្រជាជនកម្ពុជា
ដែលស្ថិតនៅក្នុងតំបន់មួយដ៏តូចដែរនោះមិនបានសម្រេចចិត្តត្រូវដោយរបបនយោបាយបត់បែនយ៉ាងលឿនដូច្នេះអញ្ចឹងតេកតងនឹងការពង្រីកសមត្ថភាពនិងធនធាននៃការតាមដានធ្វើបិទតែរបបសង្គមនីមួយនីមួយវាច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែឬក៏ថាបាត់បង់យ៉ាងណាក៏ដោយពីចំនួនមួយទៅចំនួនមួយហាក់បីដូចជាប្រទេសកម្ពុជាយើងវាខ្វាត់ខ្វាយឬថាមិនទៅមានឥទ្ធិពលនៃការផ្សព្វផ្សាយបាទយកផ្នែកផ្សព្វផ្សាយហៅថាផ្សព្វផ្សាយទៅនៅប្រទេសគេការផ្សព្វផ្សាយពីរបបនយោបាយពីចំនួនមួយទៅចំនួនមួយគឺវាមានទ្រឹស្ដីច្រើនណាស់នៅក្នុងបណ្ណាល័យដើម្បីឲ្យយុវជនចំនួនក្រោយដឹងអំពីប្រវត្តិសាស្ត្រចាស់ហើយនឹងមានការប្រៀបធៀបទៅនឹងប្រវត្តិសាស្ត្រនៃការដឹកនាំចំនួនថ្មីដូច្នេះសង្គមដែលបត់បែននោះឯងហាក់បីដូចជាមិនសូវមានទ្រឹស្ដីទេដោយយើងបានឃើញស្រាប់ហើយក្នុងរបបខ្លះណាមួយនោះហាក់បីដូចជាទ្រឹស្ដីគំពីឬក៏បួនច្បាប់ទាំងឡាយត្រូវបានដុតបំផ្លាញចោលអស់ដូច្នេះភាពងងឹតក្នុងចំនួនមួយដែលយើងពិនិត្យមើលដោយបើកភ្នែកធម្មតាយើងអាចឃើញថាវាបាត់បង់មែនអញ្ចឹងក្នុងសម័យតទៅទៀតច្រើនអន្លើបានបត់បែនច្រើនទៀតហើយក៏គ្មានការគ្រប់គ្រងបានល្អនៅក្នុងការរក្សាច្បាប់នៃការវិវត្តនោះឯងដូច្នេះហើយក៏រឹតតែធ្វើឲ្យសង្គមខ្មែរយើងវល់វល់នឹងការសម្រេចចិត្តតាមដានទ្រឹស្ដីនយោបាយនោះឲ្យត្រឹមត្រូវដែរអញ្ចឹងងាកមកមុខឲ្យលឿនបន្តទៅទៀតដោយសង្គមយើងបច្ចុប្បន្នប្រជាជនខ្មែរមួយចំនួនមានការព្រួយបារម្ភយ៉ាងខ្លាំងថាមើលទៅសង្គមខ្មែរយើងបុគ្គលមួយចំនួនមើលទៅឃើញថាហាក់បីដូចជាមានការជឿនលឿនហើយបុគ្គលមួយចំនួនទៀតសម្រាប់ចិត្តគាត់យល់ឃើញថាมันជឿនលឿនទេអញ្ចឹងអ្នកទាំងពីរពួកនេះតើពួកណាដែលបានយល់ឃើញថាត្រឹមត្រូវហើយពួកណាដែលយល់ឃើញថាមិនត្រឹមត្រូវបើគាត់ពិតជាមានប្រាជ្ញាត្រឹមត្រូវល្អពេលនោះគាត់ការសម្រាប់ចិត្តខ្លះណារបស់គាត់ដែលបានចូលរួមឃើញថាត្រឹមត្រូវដូច្នេះក្រុមមួយក្រុមទៀតដែលសម្រាប់ចិត្តអត់ត្រឹមត្រូវគឺឃើញថាការសម្រេចចិត្តនោះវាមិនបានផលអញ្ចឹងទៅប្រកបទៅដោយបញ្ញានេះពួកក្រុមនោះឯងអញ្ចឹងបានជាចំលើកពីកែធ្វើដល់មកសម្រាប់បងបាទអញ្ចឹងនៅក្នុងនេះនេះគឺថាសូមឲ្យបងប្អូនចេះផ្លាស់ប្ដូរយន្តការគឺនឹងនិយាយឲ្យខ្លីផ្លាស់ប្ដូរយន្តការនៃការសម្រេចប្រសិនណាបើអង្គការដឹកនាំណាមួយមិនបានគោរពទៅតាមគោលការណ៍នៃការនេះច្បាប់អញ្ចឹងយើងគោរពទៅតាមអរិយនៃច្បាប់ដែលក្នុងការបញ្ញត្តិក្នុងមួយអាណត្តិមួយអាណត្តិបាទសូមអរគុណបាទសូមអរគុណនេះខ្ញុំសូមអធិស្ឋានពីបងប្អូនប្រជាពលរដ្ឋដែលថាយើងដល់មកសម្រាប់សូមអនុញ្ញាតធ្វើការសម្រាប់ម្ចាស់សិនបាទសូមអរគុណវេទិកាតុកមូលផ្សាយបន្តផ្ទាល់ភាគបន្តពេលយាដល់ហើយអូកូនខ្មែរនៅប្រហើយដល់ណាអង្គការមានកម្មវិធីតុកមូលផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃអាទិត្យពីម៉ោង6ដល់ម៉ោង8យប់ដោយអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋចោតជាសំណួរបញ្ចេញទស្សនៈនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើងកម្មវិធីផ្សាយបន្តផ្ទាល់តុកមូលមានការចាក់ផ្សាយឡើងវិញនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារសូមអរគុណអោកុលបុត្រតែ
ញហាឬពងកាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកន្តាមនិចឡើយជាតិនឹងកើពេលាដល់ហើយបើយើងកន្តាមនិចឡើយជាតិនឹងកើតើដល់យើងរំត្រឹងអង្គខាងខានដល់ជាតិយើងសាមគ្គីតើបដាយើងរំត្រឹងអង្គខាងដោយជាតិយើងសាមគ្គីកុំមើលមកណាំគ្នាយើងត្រូវការពីពូជពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី